នេះនំសម្រាប់ថ្ងៃទី8ខែ7 2026ណាបាទអញ្ចឹងនំឥឡូវមានឆ្អិនហើយកំពុងតែត្រៀមរៀបចំយកទៅដាក់ឡានឲ្យភ្ញៀវនៅខាងអាលួសគាត់ក៏មកឈុតធំនេះឈុតធំនេះពីរប្រអប់ដែរហើយមានបាញ់បែវហើយនិងនំកោឥឡូវមួយមួយចង់ញ៉ាំមកយកនៅផ្ទះបាននំឆ្អិនហើយនំឆ្អិនហើយអានេះនំកោនេះនំកោប្រអប់តូចឯងអានេះឈុតចម្រោះគ្រប់មុខ អានេះឈុតចម្រោះដែរតែប្រអប់តូចអានេះប្រអប់ធំនេះគ្រប់មុខអញ្ចឹងមាន3000 3000 5000 10000តាមតិចតាមច្រើនបាទនំដូចគ្នាទាំងអស់អត់មានតម្លៃថ្លៃនំខ្ទិះច្រើនជាងឬក៏ឆ្ងាញ់ជាងរសជាតិតែមួយហើយយើងតិចអស់តិចយកច្រើនអស់ច្រើនមួយមួយចង់ញ៉ាំអាចមកយកនៅផ្ទះបាននំឆ្អិនហើយអាកោខ្ទិះថ្ងៃហ្នឹងមាន3រសជាតិដដែលបាទមានត្នោតមាន តយមានដូងមាននំកោមានបាញ់បែវនេះនេះមាន3មុខបាទអរគុណ។